អញអញមើលអាអាណាគេចេះចេះអញរត់បុកចឹងហ្នឹងម្ដងបុកបាក់កងងាប់បណ្ដោយស្នើសុំចង់100 1000ដងជាងអីសុំតួស្រីក្មេងស្អាតម្នាក់មកនៅក្នុងក្រុមក្នុងធីមយើងនេះថតរឿងខ្លីវាមានសោភ័ណភាពរសជាតិក្នុងការគុយគុណញ៉ៃញ៉ៃអញឈប់កុងត្រាឡើយហើយអត់ស្ដាយទេប្រាក់ខែ4 5ពាន់អត់ស្ដាយទេសំខាន់រស់នៅជីវិតមានន័យពិបាកពេកទៅធ្វើសំណង់រកក្តាមរកខ្យងធ្វើស្រែធ្វើស្រូវធ្វើចំការស្រុកវិញក៏បានដែរបើជីវិត stress យ៉ាងនេះអញចង់ទៅរត់បោកនេះរត់បុកក្បាលដល់សាក់គេងាប់នេះថតទៅថតមកថតចង់ងាប់ហើយជួមុខអាត់ដែលថតមុខអាត់ដែលនឹងអាត់ដែលអាត់ដែលនេះនេះដើមសាកេដើមសាកេនេះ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 អញវែកអានរត់បុកដើមសាកេងាប់បុកកងងាប់ទៅនេះថត3 4ឆ្នាំហើយរឿងថ្មីទួមកអាត់ដែលអាត់ដែលចង់វាយរឿងឌីអីនេះរឿងឌីនេះរឿងឌីគាត់ថារឿងដាំឲ្យខ្លោចទៅវាផុសនោះមុខបុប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 ចង់100 1000ប្លង់ជាងមកម៉ាស៊ីនហ្នឹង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 រឿងឌីមុខអាដែលសុំតែទួតស្រីថ្មីម្នាក់មកថតវាបានជាហៅថាអារម្មណ៍អត់និយាយឡើងអាងអីថាំងយកតួថ្មីគេមកថតដល់ពេលគេថតមានមុខគេល្បីគេទៅថតរត់ផាផ្សេងគេថតអីថតទៅរឿងរបស់គេសិតគេគេថតឲ្យខាងយើងថតផលផលយើងបោះឲ្យយើងផុតឲ្យយើងគេថតរបស់គេរឿងគេសិតគេហើយចង់ល្បីដល់ណាក៏ដោយយកអ្នកនាងណាក៏ដោយមកថតទៅថតក្នុងកម្មវិធីយើងប្រកម្មយើងរឿងយើងតួយើងលុយយើងឲ្យគេទៅថតរបស់គេផ្សេងគេឲ្យលុយគេផ្សេងទៀតអញ្ចឹងហើយនៅទ្រាំថតមុខតួមុខអាត់ដែលអញអញមើលអាអាណាគេចេះចេះអញរត់បុកចឹងហ្នឹងម្ដងបុកបាក់កងងាប់បណ្ដោយស្នើសុំចង់100 1000ដងជាងអីសុំតួស្រីក្មេងស្អាតម្នាក់មកនៅក្នុងក្រុមក្នុងធីមយើងនេះថតរឿងខ្លីវាមានសោភ័ណភាពរសជាតិក្នុងការគុយគុណអ្នកខ្លះបងប្អូនខ្លះក៏ចង់មើលតួស្រីស្អាតរាងស្អាតសាច់សដើមទ្រូងធំធំដើមទ្រូងធំធំជាការចាប់អារម្មណ៍របស់អ្នកទស្សនាចំណៃចាក់ខកភ្នែកហើយមើលតួមកអាដែលនេះមុខអាដែលអូយប្រហែលប្រហែលវាចំណាយប្រមាណទៅតួតួថ្មីម្នាក់ចំណាយប្រមាណទៅកាត់ប្រាក់ខែខ្ញុំក៏បានដែរតើកាត់ប្រាក់ខែខ្ញុំ50%ដើម្បីយកលុយហ្នឹងចំណាយលើតួស្រីក្មេងឲ្យស្អាតដើម្បីឲ្យពួកខ្ញុំមានកម្លាំងក្នុងការធ្វើរឿងថ្មីក្នុងការថនការសម្ដែងវាមានហៅថាធម្មតាในការរស់នៅមានប្រុសមានស្រីមានញីមានឈ្មោលស្នាប់យកដីស្រីយកប្រុសអានេះពាក្យបុរាណគាត់និយាយមកត្រូវពេលឯងថតអាតួប្រុសប្រុសប្រុសមុខអាដែលបាក់ពេកអញសុំឈប់ឡើយញ៉ៃញ៉ៃអញឈប់កុងត្រាឡើយហើយអត់ស្ដាយទេប្រាក់ខែ4 5ពាន់អត់ស្ដាយទេសំខាន់រស់នៅជីវិតមានន័យពិបាកពេកទៅធ្វើសំណង់រកក្តាមរកខ្យងធ្វើស្រែធ្វើស្រូវធ្វើចំការស្រុកវិញក៏បានដែរបើជីវិត stress យ៉ាងនេះយូរយូរជីវិតចង់ពិបាកជាងស្វាទៀតអីស្វាហ្នឹងណាជីវិតវាភីងភីងណាភីងភីងវារត់លេងលើព្រៃព្រឹក្សាវាមើលស្មៅវាមើលតណែតណាំវារត់លេងវាតោងព្រៃព្រឹក្សាវាសបាយហ่ะឯងមនុស្សនេះចំណេះដឹងប៉ុណ្ណេះដែររស់ក្នុងសង្គមប៉ុណ្ណេះម៉ា stress យល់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 ខ្លះទេយល់ខ្លះទេយល់ខ្ញុំចេះខ្លះទេយល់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 ទេហេយល់ទេថាយល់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 ទេ យល់យល់ អា យល់ ជួយយល់គ្នាមកអញនិយាយឡើងស្អកកហើយឯងធ្វើមិនយល់អញ្ចឹងស្វាអើយយកអញទៅនៅជាមួយផងស្វាស្វាអេស្វាឯងត្រូវការធ្វើបុគ្គលិកថ្មីទេស្វាយកអញធ្វើការមួយផងអញ stress ធ្វើការក្រុមហ៊ុននេះអត់ជ្រាបផងហ្នឹងតោះម្រាក់បាយសិនយល់ទេយល់ទេយល់ទេមានយល់ខ្លះ នេះ បាទបង ថតដូចមួយអញថតដាក់ផង Facebook ដាក់ក្នុង page ក្នុង TikTok ថា ថាដំណឹងជ្រើសរើស បុគ្គលិក បើឯងហើយបុគ្គលិកអញណាទៀត អូ ដំណឹងជ្រើសរើសថៅកែថ្មី ថាកែថ្មី កំចាំងលោតជាមួយនឹងបុគ្គលិកបាទពេកធ្វើតកែខ្លួនឯងបដ ாய் អា តែខ្លួនឯង ថ្នាំដុសធ្មេញដែលគ្រាន់តែប្រើទៅដែលមានអារម្មណ៍ថាហិលហិលមានពពុះនៅក្នុងមាត់បងប្អូនអត់ពិបាករកទេនៅលើទីផ្សារតែថ្នាំដុសធ្មេញប្រភេទព្យាបាលដោយថ្នាំដុសធ្មេញយិនសិនម៉ាអ៊ីអ៊ីគឺពិបាករកប្រើណាស់ពួកយើងបានចូលទៅដល់រោងចក្រតលនៅប្រទេសកូរ៉េកំងសារធាតុផ្សំល្អៗតម្រូវសុខភាពមាត់ធ្មេញរបស់បងប្អូនខ្មែរយើងដែលពូកែស័ក្តិសិទ្ធិក្នុងការជួយបំបត្តិអាការៈស្រាវស្រាញតាមអញ្ចាញធ្មេញកម្ចាត់កំណកអំបោរនៅតាមធ្មេញកម្ចាត់បញ្ហាក្លិនមាត់មិនល្អនិងជួយឲ្យធ្មេញរឹងមាំយ៉ាងមានប្រសិទ្ធភាពជាថ្នាំដុសធ្មេញដែលទទួលស្គាល់ច្បាស់លាស់ពីក្រសួងខ្មែរនិងកូរ៉េទទួលស្គាល់គុណភាពដោយ ISO 9001និង ISO 14001ព្រមទាំងមានការធានារ៉ាប់រងពីក្រុមហ៊ុន Samsung ក្នុងមួយទីបតម្លៃត្រឹមតែ20000រៀលតែប៉ុណ្ណោះអាចប្រើបានចន្លោះពី2ទៅ3ខែបងប្អូនអាចរកជួបបានតាមឱសថដ្ឋានតាមតូបតាមផ្សារទូទាំងប្រទេសកម្ពុជាឬក៏អាចទំនាក់ទំនងទិញតាមរយៈ page នៅខាងក្រោមវីដេអូនេះឬតាមរយៈ Telegram។